ta triem 1 2 3 yo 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 ta bong ram chi ma khan ne bong ra oi ke tot ចូលដល់ក្រុមបងបីអាជីពម្ដងតែខ្ញុំសូមជួទឹកមាត់បន្តុកទីបាទបាទភាពគាត់ល្អដួលបាទល្អដួលបាទសូមចែកសូមឲ្យខ្ញុំមួយបីអាជីបាទជួតែដល់អ្នកនេះមួយគេទាំងពីរអ្នកណាគេរ៉េបអ្នកច្រៀងដែរបាទខ្ញុំអ្នកច្រៀងបងជើងឡើងបាទ2 3មកសូមក្រុមបន្តុកហ្នឹងរាប់រាប់ពីនឹងដៃពីទៀតណា